ដែលអ្នកនាងកំពុងស្ដាប់ជាទីមេត្រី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 អ
ចំណុចដើមផ្ទះអញ្ចឹងកាយវាឲ្យឡើងស្អាតឡើងមកវិញទីមួយអ្នកទាំងអស់គ្នាត្រូវតែខាត់ផ្ទៃមុខខាងលើមកខាត់ផ្ទៃមុខខាងលើឲ្យស្អាតបន្ទាប់មកទៀតអ្នកទាំងអស់គ្នាធ្វើការលាបត្រណមវាបន្ទាប់ពីលាបត្រណមអីហើយអ្នកទាំងអស់គ្នាធ្វើការបិទរន្ធ ដែលស្នាមប្រេះប្រេះតូចៗនឹងទៅតាមបច្ចេកទេសប្រើកាវកបានប្រើដីលេងកបានប៉ុន្តែក្នុងករណីលេងដីលេងអ្នកទាំងអស់គ្នាគួរតែប្រើស្នាមប្រភេទ នេះជាតិចនិចរបស់ខ្ញុំក្នុងការកែប្រែចំពោះកូនក្រឡឹងឬក៏គ្រឿងសង្ហារឹមចាស់ចាស់ទីអ្នកទាំងអស់គ្នាបានវាឲ្យខាត់វាឲ្យស្អាតមកទៅតាមបច្ចេកទេសអ្នកទាំងអស់គ្នាមកអ្នកទាំងអស់គ្នាប្រើលេខពី105 120បាត់រហូតដល់320មកបន្ទាប់ពីប្រើ320ហើយអ្នកទាំងអស់គ្នាបាញ់ទៅនួមវាពីបិទទឹកមក តាមមកទៀតអ្នកទាំងអស់គ្នាត្រូវការចាប់តាមបាញ់សម្រាប់តែម្ដងអាស្រ័យទៅលើម្ចាស់ផ្ទះពីផ្ទាល់តើគេចង់បានប្រភេទភ្លឺឬក៏បានប្រភេទសាកអាស្រ័យទៅលើម្ចាស់ផ្ទះផ្ទាល់ទេចំណុចនេះអ្នកទាំងអស់គ្នាអាចធ្វើទៅតាមម្ចាស់ផ្ទះទៅអាចសាច់ថ្នាំក្រាស់ល្អអ្នកទាំងអស់គ្នាលាយជាមួយថ្នាំសាកនឹងគួរតែដាក់BO បន្តិចទៅបើដាក់SP បើបាញ់SP ក៏គួរតែដាក់BO បន្តិចទៅ ដើម្បីឲ្យបានសាច់ថ្នាំក្រាស់ល្អនេះដល់គ្នាគួរតែបាញ់វាពីរទៅបីទឹកឡើងដែរប៉ុន្តែបាញ់កុំបង្ខំពេកយើងបាញ់ទៅតាមសម្រួលដូចអ្វីដែលខ្ញុំធ្លាប់ប្រាប់អ្នកទាំងអស់គ្នាហើយនៅក្នុងវីដេអូមុនៗតទៅនឹងការថ្នាំបាញ់យ៉ាងម៉េចដើម្បីឲ្យបានសាច់ថ្នាំក្រាស់ល្អយើងបាញ់វាឲ្យច្រើនទឹកមកវាបានសាច់ថ្នាំក្រាស់ល្អហើយប៉ុន្តែរូបមន្តនៃការលេងគឺដដែលអរគុណចំពោះការតាមដាននៅវីដេអូនេះហើយចំពោះអ្
ខ្ញុំផ្ទាល់ខ្ញុំរីករាយនឹងបន្តគន្លឹកលេខលេខចែករំលែកចំណេះដឹងល្អៗដល់អ្នកទាំងអស់គ្នាជំនួសអ្នកថ្មីដែលចូលមកទស្សនាវីដេអូនេះសូមកុំភ្លេចចុច Subscribe នៅ Channel នេះផងអរគុណទឹកចិត្តអ្នកទាំងអស់គ្នាដែលជួយគាំទ្រនៅ Channel មួយនេះអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត